សូមពុទ្ធបរិស័ទទាំងអស់ស្ដាប់នៅព្រះធម៌ទេសនា ដែលសម្ដែងដោយព្រះទេសប្រជានិយមផាយរិទ្ធី ជាព្រះជាគណៈថ្នាក់កិត្តិយសនិងជាព្រះប្រឡាត់គុណខេត្តគណៈធម្មយុត្តខេត្តបៃលិន និងជាព្រះគ្រូចៅអធិការវត្តអូរអិលខេត្តបៃលិនដូចតទៅ ប្រសិនបើពុទ្ធបរិស័ទទាំងអស់មានសទ្ធាជ្រះថ្លា ចង់ចូលរួមបូជាព្រះធម៌ទេសនា អាចទំនាក់ទំនងលេខទូរស័ព្ទ09កុដ821 821 07កុដ821 821 095 821 821សូមឲ្យពុទ្ធបរិស័ទទាំងអស់ទាំងទីជិតឆ្ងាយទទួលបានតែនឹងពុទ្ធពរព្រះទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយសัพពទានំធម្មទានំជានិតិធម្មទានរមែងឈ្នះអស់នៅទានទាំងពួងសូមអនុមោទនា នមត្ថុរតនតយសៈខ្ញុំព្រះករុណាសូមលើកក្របងអញ្ជលីលើកខាត់ទាំងពីរនមស្ការឧទ្ទិសដៅចំពោះព្រះជុំបីនៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈមួយកែវគឺព្រះពុទ្ធធម្មរតនៈមួយកែវគឺព្រះធម៌និងសង្ឃរតនៈមួយកែវគឺព្រះសង្ឃដែលជារតនៈដ៏ដុងឧត្តមប្រសើរខ្ពង់ខ្ពស់លើសលោកនិងរកនៅរតនៈទាំងឡាយក្នុងលោកឲ្យស្មើចំពោះព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈនោះពុំមានឡើយសូមក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះអគ្គមហាសង្ឃរាជទាំងពីរគណៈដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់បំផុតទូលព្រះបង្គំសូមព្រះបរមរាជានុញ្ញាតក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះអភិសិរីសកុន្ធាមហាសង្ឃរាជាធិបតីគតិឧទេសបណ្ឌិតបួគ្រីសម្ដេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តិកានិកាយនៃព្រះរាជាណាចក្រកម្ពុជានិងជាសម្ដេចព្រះប្រធានគណៈសង្ឃនាយកនៃគណៈធម្មយុត្តិកានិកាយនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងសម្ដេចព្រះរាជាគណៈព្រះមេគុណព្រះគ្រូនុគុណព្រះគ្រូឋានាព្រះគ្រូចាតិកាកាលណាគុណចាស់គ្រប់ព្រះអង្គក្នុងមណ្ឌលនៃព្រះពុទ្ធសាសនាដោយសេចក្តីគោរពចាស់ថ្លាសពសពការទាំងពួងនិងសូមចម្រើនពរចំពោះញាតិញោមជាពុទ្ធបរិស័ទលោកតាលោកយាយលោកពុកអ្នកម្ដាយបងប្អូនស្រីប្រុសទាំងអស់និងសាវនិកជនកំពុងស្ដាប់នៅព្រះធម៌ទេសនានៅក្នុងវេលាគ្រាឱកាសនេះដោយសេចក្តីរាប់អាននៅក្នុងព្រះធម៌មុនលើសូមចម្រើនពរចំពោះញោមប្រធានទីធម្មការនិងសាសនាគ្រប់រាជធានីខេត្តក្រុងដោយសេចក្តីរាប់អាននៅក្នុងទិវារាត្រីថ្ងៃនេះទូព្រះបង្គំខ្ញុំព្រះកណ្ណាអាត្មាភាពព្រះទេសប្រជានិយមផាយរិទ្ធីជាព្រះជាគណៈថ្នាក់កិត្តិយសនិងជាព្រះប្រឡាត់គុណខេត្តគណៈធម្មយុត្តខេត្តបៃលិននិងជាព្រះគ្រូចៅអធិការវត្តអូរអិលខេត្តបៃលិនក៏បានឱកាសដើម្បីនឹងអារាធនានៅព្រះធម៌ដែលជាអវាទសាសនីពាក្យព្រានបដៅរបស់ព្រះចិនស្រីដើម្បីយកមកប្រកាសសម្ដែងប្រគេនចំពោះព្រះករណាព្រះគុណម្ចាស់គ្រប់ព្រះអង្គនិងចែកជូនញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់បានជាធម្មទាននារាត្រីនេះចាប់ពីម៉ោង7ដល់ម៉ោង8ច្រៀងរាល់ថ្ងៃផងដែរនៅក្នុងការផ្សាយពធទេសនានេះគឺផ្សាយចេញអំពីវត្តអូរអិលខេត្តបៃលិន ហើយក៏ផ្សាយបន្តផ្ទាល់ទៅកាន់វិទ្យុសំឡេងជនពិការភ្នែក SM 97.3 MHz ផ្សាយចេញពីទឹកដីក្រុងសិរីសោភ័ណខេត្តបន្ទាយមានជ័យនិងធ្វើការផ្សាយបន្តផ្ទាល់ទៅកាន់វិទ្យុសំឡេងជនពិការភ្នែក SM 93.3 MHz ផ្សាយចេញពីទឹកដីខេត្តពោធិ៍សាត់ហើយសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ក៏នៅខែ2នេះអាត្មាភាពនឹងផ្សាយបន្តផ្ទាល់ទៅកាន់វិទ្យុសំឡេងជនពិការភ្នែក SM 107.25 MHz ផ្សាយចេញពីទឹកដីខេត្តបាត់ដំបងជាបន្តណាញាតិញោមណាដោយប្រព្រឹត្តទៅនៅក្នុងថ្ងៃនេះខ្ញុំបកណាអាត្មាភាពផៃរិទ្ធីព្រះគ្រូចរិកាវត្តអូរអិលខេត្តបៃលិនជាវត្តស្ថិតនៅក្នុងទឹកដីនៃជាដែនកម្ពុជាថៃដែលជាទីកន្លែងមួយដែលញាតិញោមពុទ្ធបរិស័ទទាំងអស់បានឮតាមសម្លេងពធទេសនាពេលនេះនៅវត្តអាត្មាហ្នឹងផ្សាយចេញអំពីទឹកដីជាដែនបូងថ្មបបៃលិនដោយយោងទៅតាមការយល់ឃើញថាពុទ្ធបរិស័ទដែលគាត់ជាអ្នកមានសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាតែងតែជួយចូលរួមឧបត្ថម្ភទំនុកបំរុងដល់ព្រះសង្ឃក្នុងព្រះពុទ្ធសាសនាហើយក្នុងនោះផងដែរក៏ព្រះសង្ឃមានតួនាទីជាចាំបាច់ជួយដល់ពុទ្ធបរិស័ទវិញដោយធម៌ដូច្នេះបានជាអាត្មាភាពថ្ងៃនេះបើកម្មវិធីពធទេសនានឹងចែកជូនញាតិញោមពុទ្ធបរិស័ទទីជិតឆ្ងាយសង្កាត់មាត់ញោកស្រែជនបទទីក្រុងយ៉ាងណាដែលបានឮសំឡេងពធទេសនាក៏ត្រេកអរអនុមោទនាស្ដាប់ព្រះធម៌ទាំងអស់គ្នាការដែលយើងបានស្ដាប់ព្រះធម៌ទេសនារមែងមាននៅបញ្ញាសសូសੰលបតេបញ្ញាការស្ដាប់ព្រះធម៌ដោយល្អរមែងបាននៅបញ្ញាបញ្ញានេះកើតមកអំពីការស្ដាប់ឈ្មោះថាសុតមយបញ្ញាញាតិញោមពុទ្ធបរិស័ទទាំងអស់តែងតែចង់បានណាបញ្ញាញាតិញោមអញ្ចឹងបញ្ញានេះតើតែញាតិញោមប្រឹងស្ដាប់ព្រះធម៌ផងហើយមាននៅយោនិសោមនសិការៈធ្វើទុកក្នុងចិត្តដោយឧបាយនៃប្រាជ្ញាផងពិចារណារកហេតុផលក្នុងព្រះធម៌ដែលព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់បានប្រកាសសម្ដែងមកហើយកណាចឹងដោយនៅក្នុងថ្ងៃនេះអាត្មាភាពនឹងក៏ផ្សាយបន្តផ្ទាល់ទៅកាន់ស្ថានីយ៍ទាំងពីរស្ថានីយ៍ហ្នឹងញាតិញោមស្ដាប់ពធទាំងអស់គ្នាញាតិញោមណាញាតិញោមបានជ្រាបពេលវេលានៃការផ្សាយពធទេសនាថ្ងៃនេះគឺជាថ្ងៃអាទិត្យ15រោចរណោចខែបោះឆ្នាំម្សាញ់សប្តាហ៍ស័កពុទ្ធសករាជ2569ត្រូវនៅថ្ងៃទី18ខែមករាឆ្នាំ2026ឥឡូវនេះគ្រាន់តែក្រឡេកមើលពេលវេលាបានដើរទៅលឿនរហ័សឥឡូវនេះជិតផុតមួយខែនៃឆ្នាំ2016ទៀតហើយញាតិញោមលឿនដែរញាតិញោមពេលវេលាលឿនទៅយ៉ាងណាជីវិតរបស់យើងគ្រប់គ្នាក៏គង់ដល់ថ្ងៃណាមួយនឹងលាចាកលោកលាចាករបស់វត្ថុទាំងឡាយក្នុងលោកនេះហើយទៅដោយដៃទទេឥតមានយកអ្វីទៅតាមខ្លួនបានឡើយយកបានតែបុណ្យកុសលនិងអំពើកម្មដែលខ្លួនបានធ្វើតែប៉ុណ្ណោះ អ្នកធ្វើបាបក៏បានទទួលផលបាបនឹងទៅទៅកើតក្នុងនរកប្រែតតិរិឆានអសុរកាយអ្នកធ្វើបុណ្យរមែងទៅកើតនៅក្នុងកំណើតសុគតិភពមានមនុស្សនិងទេវតាជាដើមដូច្នេះនៅក្នុងពេលនេះដោយថ្ងៃនេះជាថ្ងៃខែដាច់ឬគេហៅថាថ្ងៃសិលហើយស្អែកហ្នឹងចូលខែមាឃចិត្តដល់មាឃកបូជាទៀតហើយអញ្ចឹងមុននឹងសម្ដែងពធទេសនាមាភាពនឹងក៏សូមចម្រើនពរញាតិញោមលោកយាយលោកតាលោកឪពុកអ្នកម្ដាយទាំងអស់កំពុងស្ដាប់ពធទេសនានៅពេលនេះសូមញាតិញោមជួយឧបត្ថម្ភនៅក្នុងកម្មវិធីនទីពុទ្ធសាសនាតាមប៉ុស្តិ៍វិទ្យុផងញាតិញោមណាញាតិញោមជួយបង់ប៉ុស្តិ៍វិទ្យុក៏បានជួយផ្សាយតាមសទ្ធាចេះថ្លាឬក៏ញាតិញោមនៅតាមគេហដ្ឋានហ្នឹងក៏អឺស្គាល់ញាតិញោមណាអីចឹងទៅក៏រៃបច្ច័យពីភូមិមួយចឹងទៅដើម្បីបានប្រធរនឹងទេសនាផ្សាយបន្តទៅទៀតណាញាតិញោមណាព្រោះអញ្ចឹងមានតែញាតិញោមពុទ្ធបរិស័ទទាំងអស់ជួយចូលរួមឧបត្ថម្ភជាមួយនឹងអាត្មាភាពផែរិទ្ធីព្រះគ្រូចារិកាវត្តអូរអិលខេត្តបៃលិនពិតណាស់ញាតិញោមប្រសិនបើអត់មានញាតិញោមពុទ្ធបរិស័ទទាំងអស់ជួយទំនុកបំរុងឧបត្ថម្ភនៅក្នុងកម្មវិធីនៃទីពុទ្ធសាសនានេះទេអាត្មាភាពព្រះគ្រូចារិកាវត្តអូរអិលខេត្តបៃលិនស្ថិតនៅក្នុងទឹកដីជាដែនកម្ពុជាថៃនេះក៏គ្មានអីដើម្បីនឹងសម្ដែងតទៅទៀតដែរញាតិញោមណាចឹងមានតែញាតិញោមពុទ្ធបរិស័ទទាំងអស់ចូលរួមទាំងអស់គ្នាទោះបីជាតិចក្តីច្រើនក្តីក៏យើងចូលរួមជាមួយគ្នាសាមគ្គីគ្នារមែងបាននៅសេចក្តីសុខក្នុងការស្ដាប់ព្រះធម៌ទេសនាផងនិងបាននៅសេចក្តីសុខនៃការសាមគ្គីគ្នាផងនឹងអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់អញ្ជើញបើហើយញាតិញោមខាងប្រទេសមានជ័យអឺញាតិញោមចង់ចូលរួមអីសូមអញ្ជើញមកប៉ុណ្ណាហើយញាតិញោមខាងពោធិ៍សាត់ក៏ចឹងដែរដោយយោងទៅតាមបរិបទសពថ្ងៃប្រទេសរបស់យើងកំពុងជួបវិបត្តិសេដ្ឋកិច្ចព្រមទាំងការបៀតបៀនឈ្លានពានអំពីប្រទេសជិតខាងមកលើប្រទេសកម្ពុជារបស់យើងផងហើយញាតិញោមខ្លះក៏កំពុងតែភៀសសឹកហ្នឹងហើយមិនទាន់បានត្រឡប់មកគេហដ្ឋានវិញទេដូចអាត្មានិមន្តទៅភូមិទ្រាសឃុំកកធិនស្រុកថ្មពួកខេត្តបន្ទាយមានជ័យនឹងនិមន្តទៅឃើញថាញាតិញោមជនភៀសសឹកច្រើននៅវត្តទ្រាសហើយញាតិញោមខាងទ្រាសហ្នឹងស្ដាប់ឮហើយបងហើយស្ដាប់ច្រើនណាស់ញោមលោកយាយលោកតាលោកពុកអ្នកម្ដាយគាត់សួរសុខទុក្ខអាត្មាគាត់សប្បាយចិត្តបានជួបអាត្មាភាពនិមន្តទៅដល់គេហដ្ឋានគាត់ណាញោមគាត់បណ្ឌិតស្មានបងគាត់ធ្លាប់មកបុណ្យកឋិនផងមកបុណ្យផ្សេងផ្សេងផងយកបច្ច័យមកប្រគេនផងកផងនឹងឧបត្ថម្ភនៅប្រសង់វត្តអូរអិលហើយគាត់ជើញមកតែអាត្មាហ្នឹងក៏មិនដឹងថានៅភូមិណាភូមិណាពេលទៅអញ្ចឹងទៅបានជួបញាតិញោមច្រើនមានទាំងចង្ហាន់មានទាំងអីប្រគេននឹងទោះបីជានិមន្តទៅនឹងផ្លូវរឿងលំបាកបន្តិចនេះហត់បន្តិចមែនប៉ុន្តែសប្បាយចិត្តពេញចិត្តនឹងបានជួបញាតិញោមលោកជាលោកតាលោកពុកអ្នកម្ដាយទាំងអស់គាត់ក៏សប្បាយចិត្តបានជួបអាត្មាផងណាប៉ុនណាញាតិញោមណាបានជួបគ្នាព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងហើយទស្សនានតយៈការបានជួបបានឃើញនៅសរណៈនៅសមណៈអ្នកបួសក្នុងពុទ្ធសាសនាហ្នឹងហើយការបានជួបអ្នកបួសហ្នឹងគឺជាលៀបដ៏ដងឧត្តមណាក៏ហ្នឹងហើយអញ្ចឹងញាតិញោមបានជួបព្រះសង្ឃក៏ជ្រះថ្លាហ្នឹងបានបុណ្យញាតិញោមការឃើញព្រះសង្ឃហើយសប្បាយចិត្តត្រេកអរអនុមោទនាជ្រះថ្លាហ្នឹងគឺបានបុណ្យតែម្ដងបងមិនទាន់ញាតិញោមនឹងយកស្អីមកប្រគេនទេ មិនទាន់ថាយកនៅតយទានយកនៅចង្ហាន់បិណ្ឌបាតឬក៏បច្ច័យ4នេះមកប្រគេនទេមិនទាន់ទេគាត់តែឃើញប្រសង់ហ្នឹងក៏បានបុណ្យដែរញោមហើយក៏ជាលៀបមួយឲ្យបានជួបនៃពុទ្ធសាសនាដែរញាតិញោមណាហ្នឹងហើយហ្នឹងគឺជាបច្ច័យឲ្យបានជួបអញ្ចឹងហើយកាលណាបើអត់មានពុទ្ធសាសនាទេញាតិញោមរកផ្លូវរួចចាក់ទុកអត់រួចទេរកមិនឃើញទេពោក្រៅអំពីពុទ្ធសាសនាអត់មានព្រះនិព្វានទេពោមានតែព្រះសម្មាសម្ពុទ្ធមួយព្រះអង្គតែប៉ុណ្ណោះដឹកនាំយើងឲ្យរួចចាក់អំពីសេចក្តីទុក្ខយើងជួយខ្លួនឯងជួយខ្លួនឯងឲ្យរួចចេញអំពីសេចក្តីទុក្ខមិនសង្ឃឹមអ្នកណាជួយយើងក្រៅអំពីជួយខ្លួនឯងទេសំបីជាព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គសម្ដែងថាម៉េចអត្តាហិអត្តនោនេថោកោហិនេថោបរោសយាអត្តាហិសតន្តេនណាថੰលបតិតលភាំងខ្លួនឯងជាទីពឹងនៃខ្លួនឯងបុគ្គលដតីក្នុងលោកនេះមិនជាទីពឹងបានឡើយដូច្នេះបុគ្គលដែលមានខ្លួនអប់រំល្អហើយរមែងបាននៅទីពឹងដែលគេបានដោយកម្រលោកកាសស្មឹងនៅក្នុងលោកយល់ទេញាតិញោមណាអញ្ចឹងញាតិញោមត្រូវពិចារណាថាអ្វីទាំងអស់នេះអត់ទីពឹងបានទេយើងសពថ្ងៃនេះយើងពឹងគ្នាបច្ចុប្បន្នកាលនេះបានត្រឹមតែយើងហុចបាយហុចទឹកជូនគ្នាទៅវិញទៅមកប៉ុណ្ណឹងបានបើហើយពុកម្ដាយត្រូវកូនចិញ្ចឹមបានហើយម្ដាយឪពុកចិញ្ចឹមកូនបានតែពឹងបានត្រឹមតែក្នុងបច្ចុប្បន្នតែប៉ុណ្ណោះប៉ុន្តែពេលនៅក្នុងសម្បរាយកភពភពខាងមុខបន្ទាប់ពីខាស្លាប់ទៅมันមានអ្នកណាអត់ស្លាប់ទេត្រូវតែស្លាប់ជាទីបំផុតអញ្ចឹងពេលដែលស្លាប់ទៅនឹងអត់មានទីពឹងទេញាតិញោមប្រសិនបើយើងធ្វើអំពើអាក្រក់យើងនឹងទៅកើតក្នុងទីកន្លែងដ៏ថោកទាបមាននរកប្រែតទេរិឆានអសុរកាយពេលដែលកើតក្នុងកំណើតថោកទាបទាំងអស់នោះសួរថាកូនក្តីស្វាមីក្តីភរិយាក្តីឪពុកម្ដាយក្តីតែជួយយើងបានទេតែអត់ទេជួយយើងបានត្រឹមបច្ចុប្បន្នតែពេលស្លាប់ទៅមិនអាចអ្នកណាជួយអ្នកណាបានឡើយនឹងទៅតាមយថាកម្មរបស់ខ្លួនដែលបានសាងសាងល្អក៏ទៅល្អសាងអាក្រក់ក៏ទៅអាក្រក់ទៅយល់ទេញាតិញោមណាបើអញ្ចឹងយើងគ្មានអីទីពឹងទេអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងទៅទីពឹងរបស់យើងគឺអីគឺអប់រំខ្លួនឲ្យល្អកាលណាការអប់រំខ្លួនល្អនេះហើយជាទីពឹងចុះការអប់រំខ្លួនល្អអប់រំយ៉ាងម៉េចអប់រំគឺបំពេញនៅសេចក្តីល្អផ្សេងផ្សេងទាំងការធ្វើទានក្តីដែលយើងចំណាយទ្រព្យសម្បត្តិឲ្យជាប្រយោជន៍ដល់អ្នកដទៃដូចញាតិញោមមាននៅអង្គមាននៅសម្ភារៈបរិខារណាណាក៏ដោយទោះបីបន្លែប្រឡុកអីក៏ដោយយកទៅជួយដល់អ្នកដទៃដែលគេកំពុងអត់ហ្នឹងហៅថាការធ្វើទានដោយសពថ្ងៃហ្នឹងស្រុកយើងកំពុងតែជួបវិបត្តិណាដោយការបៀតបៀនពីប្រទេសជិតខាងហ្នឹងគឺមានញាតិញោមជួបភាសឹកញាតិញោមជួយទៅបងមានអង្គនឹងអាចដើម្បីជួយបានយើងជួយទៅបងណាជួយគាត់ទៅជួយប្រសង់នៅព្រះអង្គផ្សេងផ្សេងលោកបានពៀវនាវជួយទៅតាមវត្តតាមអារាមនឹងយើងជួយទៅហ្នឹងការធ្វើទាននឹងអញ្ចឹងបងណាទោះបីជាអង្គមួយកំប៉ុងក៏ដោយក៏បានបុណ្យច្រើនដែរញាតិញោមណាក៏កុំគិតថានេះខ្ញុំប្រគេនបានមួយកំប៉ុងទេគេប្រគេនដល់មួយកញ្ជើគេប្រគេនដល់មួយការ៉ុងហើយខ្ញុំនឹងបែបមិនបានបុណ្យទេមកទៅបែបបុណ្យតិចណាញាតិញោមកុំគិតបុណ្យនឹងនៅលើការជ្រះថ្លារបស់យើងអញ្ចឹងញាតិញោមពុទ្ធបរិស័ទធ្វើបុណ្យទៅប្រតិចក៏ដោយច្រើនក៏ដោយក៏ជាបុណ្យកុសលការធ្វើបុណ្យនេះមិនមែនបានភ្លាមភ្លាមទេត្រឹមតែយើងសន្សំបន្តិចបន្តិចបន្តិចនឹងទៅបានណាជាបច្ច័យឲ្យគ្រប់គ្រាន់បាទយល់ទេញាតិញោមដោយសម័យពុទ្ធកាលអីការស្ដាប់ពធអីនឹងបានសម្រេចមគ្គផលភ្លាមភ្លាមគេសន្សំយូរហើយរាប់អសង្ខ័យមកហើយទៅទីបញ្ចប់ហ្នឹងគឺថាស្ដាប់បន្តិចបានផលតែម្ដងញាតិញោមយល់ទេបងនឹងឯងអញ្ចឹងនៅក្នុងការធ្វើទាននឹងយើងជួយទៅដល់អ្នកដទៃដែលគេកំពុងតែលំបាកការជួយនេះគឺយើងផ្ដោតទៅលើមេត្តាចិត្តការអាណិតអាសូរឲ្យគេនឹងបានសុខកាលណាបើគេបានសុខសុខដែលគេបាននោះដោយអាស្រ័យយើងសុខនោះនឹងឡងចំយើងវិញបានន័យថានឹងបានផលនឹងមកយើងវិញយើងឲ្យសុខគេអាសុខនោះឬក៏គេឲ្យសុខយើងសុខនោះបានមកយើងវិញយ៉ាងពិតប្រាកដញាតិញោមណាបើអញ្ចឹងជួយទៅការធ្វើទានទៅដោយប្រការផ្សេងផ្សេងទៅដោយអាត្មាមន់ទៅអីហ្នឹងញោមញោមមានកមានអីប្រកេនហ្នឹងក៏ប្រកេនទៅព្រោះហ្នឹងគឺសិតតែជាបុណ្យហើយព្រោះណាគឺបុណ្យនៃការអំពីការធ្វើទាន មានចាគៈការលះបង់នៅមច្ឆរិយធម៌ពលគឺសេចក្តីកំណាញ់ក្នុងចិត្តចិត្តអាក្រក់ហ្នឹងលះបង់បានមិនងាយទេញោមអូយកធ្វើជាទានហ្នឹងសម្រាប់ជាប្រយោជន៍ក្នុងលោកខាងមុខហ្នឹងហ្នឹងហើយការធ្វើទានហ្នឹងហ្នឹងជាទីពឹងហ្នឹងហើយទីពឹងទី2ការរក្សាសិលដោយថ្ងៃសិលអីហ្នឹងញាតិញោមអញ្ជើញទៅវត្តស្ដាប់លោកទេសនាំចង្ហាន់ទៅប្រគេនព្រះសង្ឃនៅវត្តព្រោះលោកជាបញ្ញខេត្តជាស្រែបុណ្យជាទាកណយបុគ្គលជាបុគ្គលគួរទទួលទាននៅរបស់ពុទ្ធបរិស័ទនឹងឯងអញ្ចឹងយើងធ្វើទានទៅជាមួយព្រះសង្ឃបើហើយថ្ងៃសិលហ្នឹងញាតិញោមអញ្ជើញថ្ងៃអត់សិលហ្នឹងក៏ទៅបានដែរញាតិញោមខ្លះតន់ថ្ងៃសិលតន់ថ្ងៃបុណ្យទេបានទៅប៉ុន្តែថ្ងៃអត់សិលក៏ទៅបានថ្ងៃណាដែលយើងកាត់អីចង់ប្រគេនចង្ហាន់ព្រះសង្ឃដល់ហើយណោះប្រាប់កូនប្រាប់ចៅទៅដាំដាំបាយដាំទឹកទៅយកប្រគេនលោកម្ដងណាមួយថ្ងៃពីរថ្ងៃចឹងទៅជ្រះថ្លាក៏នឹកឃើញយកប្រគេនលោកទៀតទៅហ្នឹងហើយពេលណាដែលយើងមានណាប៉ុណ្ណាហ្នឹងហើយបើយើងអត់យើងគាត់តែមានចិត្តអាណិតអាសូរប្រសងក៏បានបុណ្យដែរញាតិញោមហ្នឹងឯងការធ្វើទានហ្នឹងហើយនឹងបានការរក្សាសិលនឹងទៀតនឹងការរក្សាសិលថ្ងៃសិលញាតិញោមខ្លះគាត់មកវត្តហ្នឹងមិនទាន់បានរក្សាសិលផងបញ្ញាប់ទៅវិញណាញោមមែនទេញោមមកវត្តហ្នឹងទាន់បានថ្វាយគុំព្រះអីផងប្រកេននៅចង្ហាន់ហើយវឹងទៅបាត់ទៅផងអាផលហ្នឹងក៏មិនបានឧទ្ទិសដល់មេដាបិតាញាតិកាប្រកេនតែចង្ហាន់ហើយវឹងទៅបាត់បញ្ញាប់ការងារផ្សេងផ្សេងជាដើមចឹងទៅអញ្ចឹងនៅក្នុងពេលហ្នឹងអាត្មាសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ថាសូមញាតិញោមដែលបានអញ្ជើញមកវត្តឲ្យសូមចំណាយពេលវេលានឹងមួយពេលសិនចោះណាញាតិញោមណាថ្ងៃសិលហ្នឹងទី1យើងយកចង្ហាន់មកយើងវេប្រគេនដល់ព្រះសង្ឃកេនព្រះសង្ឃតើប្រគេនព្រះសង្ឃដើម្បីអីដើម្បីឧទ្ទិសផលកុសលដែលកើតអំពីចង្ហាន់ហ្នឹងបច្ច័យ4ហ្នឹងឧទ្ទិសកុសលផលបុណ្យទាំងអស់នេះជូនដល់មេដាបិតាដែលបានពុមរណកាលទៅហើយមិនដឹងតើគាត់ភ្លៀងផ្្លាត់ភ្លេចកតិតកើតឯណាពេលខ្លះបាបកម្មគាត់ធ្លាប់នៅកណ្ដាលជាមនុស្សខំបីបាច់ថែរក្សាចិញ្ចឹមបីបាច់ថែរក្សាកូនគ្រប់បែបយ៉ាងដើម្បីកូនគាត់សុខចិត្តសម្លាប់សត្វសុខចិត្តលួចទ្រព្យគេសុខចិត្តពោពាក្យកុហកអីជាដើមគ្រប់បែបយ៉ាងហ្នឹងដើម្បីនរណាថាដើម្បីកូនតែទីបំផុតគាត់អត់គិតខ្លួនឯងស្លាប់ទៅកូនមិនជួយឯណាបានញោមទៅកើតកំណើតថោកទាបទៅមាននរកប្រែតិរិឆានសូរកាយដែលខ្លួនដែលគាត់បានប្រព្រឹត្តធ្វើនៅកំណើតជាមនុស្សដោយការចិញ្ចឹមកូនហ្នឹងអញ្ចឹងឧទាហរណ៍បើសិនតែគាត់ទៅកើតកំណើតក្នុងកំណើតប្រែតលហេមលហាមអត់បាយកាហាយទឹកនោះញាតិញោមហើយអ្នកណាឧទ្ទិសផលកុសលទៅឲ្យប្រែតខ្លះដើររកផ្ទះកូនណាញាតិញោមរកផ្ទះញាតិរកផ្ទះកូនខ្លាចកូននឹងបានធ្វើចង្ហាន់ប្រគេនព្រះសង្ឃហើយឬជូនអ្នកមានសិលហើយឧទ្ទិសមកដល់ខ្លួនពេលខ្លះណាប្រែតខ្លះដើររកកូនឃើញកូនហើយសบายចិត្តណាស់ញោមនឹកឃើញតែអូបានជួបកូនខ្ញុំហើយប្រែតហ្នឹងណាបានជួបកូនខ្ញុំហើយដល់ពេលអញ្ចឹងទៅក៏លេចទៅមើលកូនកូនគេមិនទៅវត្តឯណាញាតិញោមគេទៅវត្តកន្លែងគេនោះបើដល់ពេលប្រភ្នែនទៅពេលភ្នែនបានដាក់លេងបៀលេងអាប៉ោងលេងអីជាដើមចឹងទៅញាតិញោមលេងលបែងស៊ីសងទៅណាទៅអញ្ចឹងទៅវិញទៅអត់មកវត្តឧទ្ទិសផលកុសលដល់មេដាបិតាមួយផ្នែកទៀតកូនខ្លះពេលដែលវាដាបិតាចែកឋានហ្នឹងទៅនាំគ្នាទៅផឹកស្រាសបាយហូរកញ្ជ្រៀវទៅផ្លិចឧទ្ទិសផលដល់ឪពុកម្ដាយដល់អញ្ចឹងឪពុកម្ដាយទីពឹងអីញាតិញោមណាពេលខ្លះថាគាត់នៅរស់នឹងទីពឹងបានខ្លាចស្លាប់ទៅទីពឹងបានតែស្លាប់ទៅហើយទីពឹងបានទៀតនឹងឯងអញ្ចឹងបានចង់បញ្យល់ថាកូនចៅទាំងអស់គ្នាដែលបានអញ្ជើញមកវត្តញាតិញោមពុទ្ធបរិស័ទអញ្ជើញមកវត្តសូមញាតិញោមប្រគេនចង្ហាន់ព្រះសង្ឃឲ្យឧទ្ទិសផលសិនយកចង្ហាន់ប្រគេនព្រះសង្ឃបែកអង្គមព្រះ3ដងហើយព្រះពុទ្ធពធព្រះសង្ឃហើយយើងបែកចង្ហាន់ព្រះសង្ឃទៅពេលដែលប្រគេនហើយព្រះសង្ឃសូត្រអីហ្នឹងក៏ដោយបង្ស្កូលទៅហ្នឹងញាតិញោមឧទ្ទិសផលខ្លួនឯងទៅណាមិនមែនចាំព្រះសង្ឃឧទ្ទិសឲ្យទេញាតិញោមឧទ្ទិសខ្លួនឯង ទាំងវោញាតិណាំងហោតុសុគតាហោតញាតិយោទាននេះសូមចូលមានដល់ញាតិទាំងឡាយសូមញាតិទាំងឡាយដល់នៅសេចក្តីសុខចោះនឹងឧទ្ទិសផលហ្នឹងទៅគាត់ឲ្យគាត់បានដល់គាត់លឺអូកូនឯងមកវត្តណោឧទ្ទិសផលដល់ឲ្យគាត់បានទទួលភ្លាមភ្លាមហ្នឹងញាតិញោមបើហ្នឹងឯងនៅក្នុងតរកតសោតមានសម្ដែងថាពេលគាត់បានទទួលផលហើយគាត់ឲ្យពោឲ្យជ័យយើងបានសុខបានចម្រើនទៀតណោះហ្នឹងហើយញាតិញោមហ្នឹងចង់បញ្យល់ថាការប្រកេនចង្ហាន់ប្រសង់ហ្នឹងយើងត្រូវឧទ្ទិសផលផងក៏មិនទាន់បានអីផងវឹងទៅផ្ទះនោះនៅលឿនទាន់បានឧទ្ទិសផលដល់មេដាបិតាផងត្រឡប់ទៅផ្ទះវិញបាត់ដល់អញ្ចឹងទៅឡើយតែរវល់ពេកមិនកើតទេញាតិញោមអញ្ចឹងយើងឧទ្ទិសផលដល់គាត់ឲ្យគាត់មកអនុមោទនាបុណ្យឬក៏យើងតាំងចិត្តថាពុកអើយម៉ែអើយសូមមកអនុមោទនាបុណ្យកូនថ្ងៃនេះថ្ងៃសិលណាពុកណាម៉ែណាដែលបានចែកឋានទៅហើយញាតិមិត្តទាំង7សន្តាននៅក្នុងសង្សារវដ្តក្តីសូមអនុមោទនាបុណ្យចោះហ្នឹងហើយប៉ុណ្ណឹងញាតិញោមគាត់ឮសាធុបានដល់គាត់ណាញាតិញោមអូកុំភ្លេចញាតិញោមទៅវត្តនឹងឧទ្ទិសផលកុសលអញ្ចឹងទៅយល់ហើយញាតិញោមអើញាតិញោមកំពុងស្ដាប់នៅលកូនវត្តអូរអិលខេត្តបៃលិនណាណាក៏បីយល់ចឹងណាប៉ុណ្ណាយើងទៅវត្តហ្នឹងយើងត្រូវស្វែងអង្គមប្រសង់ហើយយើងប្រកេនចង្ហាន់ឧទ្ទិសផលដល់មេដាបិតាហ្នឹងហើយឧទ្ទិសផលហើយយើងធ្វើមិនទៀតកុំតន់ទៅផ្ទះទៀតយើងនៅស្ដាប់ប្រសង់សិនហ្នឹងហើយយើងសមាទានសមាទានសិលថ្វាយបង្គំព្រះហើយសមាទានសិលសមាទានសិលហ្នឹងយើងរក្សាសិលណាសិល5ក្តីសិល8ក្តីសិល10ក្តីទៅតាមការរក្សារបស់ញាតិញោមអាចនឹងថែរក្សាសិលនោះឲ្យល្អបានសិល5ទី1មិនសម្លាប់សត្វទី2មិនលួចទ្រព្យគេទី3មិនប្រព្រឹត្តខុសប្រពន្ធកូនគេទី4មិនពោលពាក្យកុហកទី5មិនផឹកគ្រឿងស្រវឹងបើទាំង5នឹងឯងជាធម៌របស់កុហកដែលត្រូវរក្សាជានិច្ចកាលបើយើងមិនអាចរក្សាសិល8បានសិល8ហ្នឹងតើតែយើងនឹងរក្សាឧបោសថណាប្រកបដោយអង្គ8ហ្នឹងមានតាំងពីមិនបរិភោគបាយល្ងាចមិនរំមិនច្រៀងមិនប្រដាប់តាក់តែងគ្រឿងកោបមិនដេកទីសេនាសនៈដល់ពោះហួសប្រមាណហ្នឹងតែសិល8ហ្នឹងដែលយើងលះបង់ដើម្បីកម្ចាត់បង់នៅកិលេសក្នុងខន្ធៈសន្តានរបស់យើងណាដោយការត្រេកអរនៅក្នុងលោភៈចិត្តហ្នឹងអញ្ចឹងយើងរក្សាសិល8ហ្នឹងគឺថាលះបង់កិលេសបានច្រើនណាស់ប៉ុន្តែយើងមិនអាចលះបង់បានច្រើនក៏លះបង់ត្រឹមតែសិល5ហ្នឹងក៏បានដែរបងរក្សាសិល5ទៅទៅផ្ទះទៅយើងមានប្រពន្ធមានកូនយើងអាចនៅរួមគ្នាបានអត់ទាស់ខុសអីទេប៉ុណ្ណាបើថាសិល8ហ្នឹងយើងមិនអាចប្រព្រឹត្តនៅអសធម្មបានទេគាត់ថានៅជុំគ្នាបានប៉ុន្តែមិនប្រព្រឹត្តអសធម្មបាននឹងសិល8ហ្នឹងនឹងឯងអញ្ចឹងការរក្សាសិល8ណាបើយើងរក្សាមិនបានយើងរក្សាសិល5ទៅញាតិញោមចាំអីប៉សិល5ដែលអាត្មារៀបរាប់ហ្នឹងប្រយ័ត្នអត់ចាំណាប៉មើលម៉ែម៉ែលោកពុកទាំងអស់កំពុងស្ដាប់លោកកូនអូរអិលខេត្តបលិនណាចាំហ៎ប៉សិល5ចាំហ៎ទី1មិនសម្លាប់សត្វសត្វតូចក្តីសត្វធំក្តីមិនសម្លាប់ទេណាវាចាកទៅសត្វតូចនឹងរាប់តាំងពីសមោចស្អាមូសអឺតូចនឹងក៏ដោយបើកដៀក្រងអីហ្នឹងរហូតដល់កតុំរុយអីហ្នឹងរហូតដល់ត្រីអីហ្នឹងក៏មិនក៏បីបៀតបៀនសម្លាប់សត្វហ្នឹងដែររហូតដល់សម្លាប់ធំមានមនុស្សជាដើមណាបើហាមនឹងយើងរក្សាហ្នឹងគឺជាតិណានាកើតមកអាយុវែងហើយព្រោះរក្សាសិលទី1ហ្នឹងឲ្យពូជនេះអាយុវែងការរក្សាសិលទី1ហ្នឹងសិលទី2មិនលួចទ្រព្យគេទ្រព្យរបស់គេហួងហែរក្សាមានម្ចាស់គេហួងហែរក្សាយើងមិនក៏បីកាន់យកទេបើឃើញគេរស់អញ្ចឹងយើងរសួររួមម្ចាស់អីទៅបើសិនថាមិនឃើញយើងអាចយកបានព្រោះអីបើថាមិនឃើញណាបើបើថាម្ចាស់គេមានយើងទុកឲ្យម្ចាស់គេវិញប៉ុន្តែកុំតាំងចិត្តថាលួចthấy ទ្រព្យសម្បត្តិនេះបើម្ចាស់គេមកហើយឃើញក៏មិនឲ្យវិញដែរអញ្ចឹងអាហ្នឹងគេហៅថាតាំងចិត្តនៃការលួចព្រោះរបស់ហ្នឹងគេនៅហួងហែងណាញាតិញោមណាដែលហើយទៅសំបីបំពងមជុលមួយក៏លួចក៏ដាច់សិលដែរណាព្រោះសិល ការលួចទ្រព្យគេហ្នឹងហើយដូចញាតិញោមសប្តាហ៍ថ្ងៃហ្នឹងអារឿងលួចហ្នឹងពិបាកដែរណាពិបាកពេលខ្លះឃើញម្ទេសឃើញម្ដេងឃើញល្មៀតឃើញលក្រៃអីហ្នឹងនៅផ្ទះផ្ទះគេហ្នឹងក៏ម្ចាស់គេមិននៅប្រាប់កូនកូនឯងទៅយកមកទៅក្តិចយកមកហ្នឹងហើយម្ចាស់គេមិននៅទេតែហ្នឹងគាត់តាំងចិត្តលួចទេណាហ្នឹងហើយបើសិនថាយើងកូនឯងទៅសុំគាត់មកលក្រៃមិនដេងល្មៀតខ្ទឹមអីហ្នឹងបើមានសុំគាត់មកណាលក្រៃមកមកគល់អីមកដើម្បីស្លមកប្រហើស្លអីជាដើមអញ្ចឹងទៅប្រាប់កូនអញ្ចឹងអត់អត់មានខុសទេខ្ញុំឲ្យទៅសុំទេប៉ុន្តែបើសិនតែកូននឹងឆ្លាតដែរទៅឃើញឃើញគាត់នៅហ្នឹងសុំអ៊ំហើយម៉ែខ្ញុំសុំលក្រៃសុំល្មៀតសុំម្ដេងអីទៅប្រាប់គាត់អញ្ចឹងទៅគាត់ឲ្យហើយគាត់មិនកំណាញ់ទេរបស់អញ្ចឹងអញ្ចឹងនោះអ្នកនៅភុនផងរបងជាប់គ្នាណាញាតិញោមណាបើនឹងយើងសុំអញ្ចឹងទៅហើយកូនហ្នឹងក៏សុំប៉ុន្តែបើសិនអត់ម្ចាស់ឧទាហរណ៍ញោមគាត់អត់នៅផ្ទះទេគាត់ទៅធ្វើការបាត់ហ្នឹងនៅតែអឺមានអ្នកណាចាំផ្ទះក៏កូននឹងទៅអត់ឃើញម្ចាស់ក៏តាំងចិត្តថានឹងយកដោយស្និទ្ធស្នាលបើឃើញម្ចាស់គាត់ក៏សុំបើមិនឃើញហ្នឹងកាលនឹងបែកយកមកអញ្ចឹងទៅមិនលួចគាត់ទេអាហ្នឹងក៏អត់ដាច់សិលដែរបើអត់មានទោះខុសអីដែរបើយើងយកមកបើត្រូវការអីហ្នឹងសំខាន់ណារបស់របរតនីតំណាំអីហ្នឹងត្រូវដាំដែរញោមណាបើតាមភូមិនីមួយនីមួយអីត្រូវដាំទៅហ្នឹងហើយពីព្រោះឥឡូវនេះសំខាន់ណារបស់ក្នុងស្រុកយើងហ្នឹងកុំការរបស់ក្រៅស្រុកព្រេពេករបស់ក្រៅស្រុកហ្នឹងឥឡូវសម្បូរជាតិគីមីច្រើនណាស់ហ្នឹងហើយញោមខ្លះអត់លក្រៃទៅទិញគេអត់ម្ដេងទៅទិញគេអត់ល្មៀតទៅទិញគេអត់ម្ទេសទៅទិញគេដល់ទិញគេពេកទៅអថវិការដែលរកបានមកមានសល់ណាញោមអញ្ចឹងអ្វីដែលយើងសំខាន់យើងដាំទៅបើដីក្រោយផ្ទះហ្នឹងដាំទៅល្មៀតលក្រៃដេងណាក្រូចឆ្មាក្រូចអីហ្នឹងដាំទៅក្រោយផ្ទះហ្នឹងអាចដើម្បីនឹងជួយសម្រាលបន្ទុកគ្រួសារបានណាញោមបើរបស់ហ្នឹងគឺរបស់ចាំបាច់ដែលយើងត្រូវហូបប្រចាំថ្ងៃហើយរបស់ធម្មជាតិទៀតវាអត់ជាតិគីមីទៀតយល់ទេញាតិញោមណាបើទៅត្រូវដាំហើយដោះទាំងអស់ហ្នឹងហ្នឹងហើយអញ្ចឹងអាហ្នឹងចង់បញ្ជាក់អំពីរឿងការរក្សាសិលដែលមិនលួចទ្រព្យគេហ្នឹងយើងមិនលួចទ្រព្យសម្បត្តិអ្នកដតីដែលគេហួងហែងថែរក្សាដល់បានណាញាតិញោមបើហ្នឹងការលួចអញ្ចឹងយើងមិនបាច់លួចយើងសុំទៅញាតិញោមណាហ្នឹងហើយរបស់គេនៅក្បែរក្បែរយើងសុំទៅទោះបីមិនឃើញចាស់យើងស្រែកប្រាប់អ៊ំអើយពូអើយសុំអឺបន្លែបន្តិចឬក៏សុំសក្រីបន្តិចដើម្បីយកទៅធ្វើម្ហូបនឹងស្រែកចឹងទៅក៏អត់អត់ដាច់សិលដែរព្រោះយើងមិនតាំងចិត្តលួចនេះហើយគឺជាការរក្សាសិលមិនលួចទ្រព្យគេកើតជាតិណានាយើងសម្បូរដោយទ្រព្យសម្បត្តិហើយគង់វង្សបានន័យថាទ្រព្យសម្បត្តិចឹងអត់បាត់ទេទោះបីជាក្នុងកលៈតិសៈណាក៏ដោយមានចោរមានអីលួចពេញភូមិតែផ្ទះយើងលួចមិនបានទេព្រោះអីបានលួចមិនបានពេលខ្លះយើងធ្វើបុណ្យកុសលហ្នឹងមានទេវតាដែលថែរក្សានៅក្បែរក្បែរហ្នឹងគេថែរក្សាហ្នឹងក៏មកថានៅភូមិហ្នឹងមានទេវតាភូមិអញ្ចឹងគេគេដឹងណាព្រោះគេដឹងថាយើងជាមនុស្សដែលរក្សាពាក្យសច្ចៈណាពាក្យមិនលួចទ្រព្យគេហើយអ្នកមិនលួចទ្រព្យគេពីជាតិមុនមកអញ្ចឹងគាត់ដឹងគាត់ក៏ជួយថែរក្សាអ្នកណាចូលមកគាត់ពេលខ្លះធ្វើជាបិសាចធ្វើជាខ្មោចធ្វើអីប្រឡាចប្រលួងជាដើមអញ្ចឹងទៅរត់ប្រផាត់ប្រភីងទៅក៏មានដែរចូលលួចមិនបានឬគេចង់បៀតបៀនអីហ្នឹងក៏បៀតបៀនមិនបានហ្នឹងឯងហ្នឹងមកពីអីថាមកអំពីយើងមិនធ្លាប់លួចសម្បត្តិទ្រព្យសម្បត្តិអ្នកដតីមិនធ្លាប់កេងប្រវាញ់បោកបញ្ឆោតទ្រព្យសម្បត្តិអ្នកដតីមកធ្វើជាសម្បត្តិរបស់ខ្លួនឯងយល់ទេញាតិញោមណាបើឲ្យយល់កន្លែងហ្នឹងណាញោមទៅយល់ហើយញោមបំពេញបុណ្យកុសលទៅហ្នឹងការមិនលួចទី3មិនប្រព្រឹត្តខុសប្រពន្ធកូនអ្នកដតីដែលគេហួងហែងការមិនប្រព្រឹត្តខុសហ្នឹងបានន័យថាប្តីគេប្រពន្ធគេក៏ដោយយើងមិនទៅប្រព្រឹត្តខុសទេព្រោះយើងជាស្រីក៏ មិនទៅយកប្តីអ្នកដតីបើយើងជាប្រុសមិនយកប្រពន្ធអ្នកដតីហើយកូនគេថែរក្សាក្តីគេហួងហែងក្តីគឺមិនបៀតបៀនមិនយកមកប្រព្រឹត្តខុសក្នុងអសធម្មហ្នឹងទេថាកាមេសុមិច្ឆាចារាហ្នឹងណាបងនឹងឯងហ្នឹងគឺកាលណាបើយើងបានរក្សាល្អជាតិណានាមកយើងសម្បូរតែសេចក្តីសុខនៅក្នុងក្រុមគ្រួសារគ្រួសារយើងអត់ឆ្លោះគ្នាទេញាតិញោមបានកូនមកក៏កូនល្អបានប្រពន្ធមកក៏ប្រពន្ធល្អបានប្តីក៏ប្តីល្អបានប្តីដូចទេវតាបានប្រពន្ធដូចទេវតាបានកូនដូចទេវបុត្រទេវធីតាអញ្ចឹងល្អណាស់ថាមកអំពីអីតែយើងមិនដែលបៀតបៀនប្រពន្ធកូនអ្នកដតីណាញាតិញោមយល់ទេបងកន្លែងហ្នឹងហើយដែលយើងគួរចេះថ្លាបំពេញបុណ្យកុសលហ្នឹងហ្នឹងហើយហើយមួយទៀតការដែលយើងមិនពោលពាក្យកុហកយើងនិយាយពាក្យពិតពាក្យស្យាត់ពាក្យត្រង់ណាបងនឹងឯងនិយាយពាក្យពិតពាក្យពិតមានរសជាតិដ៏ល្អប្រសើរណាស់នឹងឯងយើងរក្សាពាក្យពិតនឹងល្អកើតជាតិណាមកសម្បូរគេជួយចិត្តយើងច្រើនហើយយើងនិយាយពាក្យណាមួយទៅកាន់គេគេចូលចិត្តស្ដាប់ហ្នឹងហើយដូចញាតិញោមនិយាយអីក៏ដោយគេចូលចិត្តស្ដាប់ណាបងហ្នឹងហើយអ្នកនឹងល្អណានិយាយបានល្អណាខ្ញុំចូលចិត្តគាត់ណាមកពីថាការចូលចិត្តហ្នឹងមកពីយើងធ្លាប់និយាយពាក្យពិតពាក្យល្អប៉ុនហ្នឹងវាឧបត្ថម្ភមកអញ្ចឹងតែម្ដងបងហើយជួបតែមនុស្សដែលចង់ជួបនិយាយពាក្យពិតពាក្យល្អហ្នឹងឯងហ្នឹងហើយយល់ទេញាតិញោមណាហ្នឹងគឺកើតឡើងអំពីការរក្សាសិលហ្នឹងហើយយើងព្យាយាមមិនកុហកប៉ុន្តែភាកច្រើនមិនអាចការពារបានទេកន្លែងហ្នឹងនោះញាតិញោមជាពិសេសញោមញោមលោកយាយលោកតាលោកពុកអ្នកម្ដាយជាពុកម្ដាយគេតែម្ដងហ្នឹងហើយកុហកតាំងពីកូនរហូតដល់ចៅកុហកមិនញាតិញោមកាលបានកូនកុហកហ្នឹងហើយដល់ពេលបានចៅនៅកុហកចៅទៀតសំបីកុហកមិនឃើញចៅយំអីហ្នឹងចៅឯងក៏យំណាតែយំទៅប្រយ័ត្នឆ្មាអោងហ្នឹងប្រយ័ត្នអឺឆ្កែហ្នឹងវាមកខំវាខំតែនរណាយំទេណែអាហ្នឹងកុហកឬក៏មិនកុហកញាតិញោមកុហកណាញាតិញោមកុំគិតថាអាហ្នឹងអត់បាបដាច់សិលដូចគ្នាញាតិញោមកុហកហ្នឹងកុហកចៅប៉ុន្តែកុហកហ្នឹងតើអ្នកហ្នឹងដឹងក្តីណាមកថាកូនហ្នឹងដឹងក្តីហើយអាយុអាចស្ដាប់ដឹងឮរឿងហើយយើងកុហកទៅអាហ្នឹងគឺដាច់សិលយើងហ្នឹងយល់ទេញាតិញោមបានដូចកូនងាកូនអីមិនទាន់ដឹងក្តីយើងនិយាយមិនក៏គេក៏កូនងាហ្នឹងមិនដឹងអាហ្នឹងវាអត់ដាច់សិលទេព្រោះមិនទាន់ដឹងក្តីហ្នឹងហើយអញ្ចឹងសំបីពាក្យកុហកហ្នឹងក៏អញ្ចឹងដែរញោមហើយឧបមាថាញោមចង់លេងជាមួយចៅភាកច្រើនសម្បូរញោមចៅហ៎ស្រឡាញ់កូនមកតៅស្រឡាញ់ចៅមកថាំងឲ្យតែបានចៅមកផ្ទះម្ដងម្ដងហ្នឹងលេងគិតរឿងសិលខ្លួនឯងបាននំមួយហ្នឹងហុចទៅឲ្យចៅចៅយកនំហ្នឹងមកដកដៃមកវិញហ្នឹងហើយលេងណាលេងជាមួយចៅបន្លែមួយចៅអាហ្នឹងកុហកដែរណាញោមកុហកដោយកាយមិនបានចេញវិចារកុហកគេតែកាយហ្នឹងកុហកគេដែរបញ្ជាក់ដែរញាតិញោមបដាច់សិលដូចគ្នាប្រយ័ត្នណាញោមភាកច្រើនណាញោមញោមណាចំកន្លែងហ្នឹងផងសង្ស័យញញឹមដាក់មេក្រូញញឹមដាក់វិទ្យុហ៎ញោមណាហើយញោមខ្លះផងគាត់ថាថ្មីព្រះអង្គឲ្យទេសអីចំម៉េះហ្នឹងមើលកុហកហ្នឹងអញ្ចឹងណាបងមិនចាំតែយើងកុហកគេខូចប្រយោជន៍ធំដុំឲ្យគេអស់លៀបអស់យោឲ្យគេបានសេចក្តីទុកលំបាកដោយសារយើងឯងយើងកុហកអាតិចតួចហ្នឹងក៏វាបាបដែរប៉ុន្តែវាមិនបាបធ្ងន់ធ្ងរដូចយើងឈឺអញ្ចឹងណាញាតិញោមញាតិញោមឈឺមានអាឈឺកម្រិតស្រាលមានអាឈឺកម្រិតធ្ងន់បើឈឺកម្រិតស្រាលហ្នឹងក៏នៅក្អកដោយអាត្មាអញ្ចឹងក្អកតាមវិសុហ្នឹងហើយចុកដៃចុកជើងឈឺពោះអីតិចតួចទេប៉ុន្តែអាហ្នឹងកុហកអាហ្នឹងគឺឈឺកម្រិតស្រាលចុះឈឺកម្រិតធ្ងន់ធ្ងន់ណោះដូចនៅដេកពេទ្យអីណាបងហ្នឹងហើយដេកពេទ្យហ្នឹងងើបមិនរួចដៃជើងពេលខ្លះក៏គ្រោះថ្នាក់ចរាចរណ៍អីទៅត្រូវបាត់ជើងបាត់ដៃហ្នឹងគេថាធ្ងន់ធ្ងរយ៉ាងណាមិញចង់ប្រៀបធៀបថារឿងកុហកហ្នឹងមានស្រាលមានធ្ងន់អញ្ចឹងយល់ទេញាតិញោមណាកុហកបន្តិចហ្នឹងក៏បាបដែរណាញាតិញោមណាកុំគិតថាមិនបាបហើយឲ្យផលដូចគ្នាអញ្ចឹងប៉ុន្តែគាត់ថាបាបហ្នឹងឲ្យផលតិចតួចនិងឲ្យផលច្រើន យើងកុហកគេខូចប្រយោជន៍ច្រើនទៅក៏បាបធ្ងន់ទៅកុហកគេតិចតួចហ្នឹងក៏បាបតិចតួចចឹងទៅណាញាតិញោមណាហ្នឹងហើយយល់ទេបងញាតិញោមហ្នឹងហើយនេះគឺការដែលយើងកុហកអ្នកដតីទី4ហ្នឹងហើយទី5គឺសិលទី5អីញាតិញោមសិលទី5ញាតិញោមអាត្មានិមន្តទៅបន់ខ្លះតាតាឲ្យទៅដល់សិលទី5អត់សូវសូត្រទេខលខលគៀនជើងតសហ្នឹងសឹបសឹបសឹបកលេចទៅដល់ធានសូត្រតាមលោកអឺអាត្មាសួរម៉េចញោមមិនសូត្រតាមលោកទៅគាត់ឆ្លើយថាម៉េចញោមមីព្រះអង្គណាខ្ញុំកណាបានតែសិល4ទេសិល1ទៀតទុកសិនហើយព្រះអង្គតែសិលអីញោមគឺនៅសូរាឡើយទេណែអញ្ចឹងណាអត់រៀនសុំសិលទី5បងអញ្ចឹងសិលទី5ហ្នឹងគឺកុំផឹកគ្រឿងសវឹងជាសារៈសំខាន់ណាស់ហើយញាតិញោមណាគ្រឿងសវឹងគ្រឿងសវឹងហ្នឹងចាប់តាំងពីអីចាប់តាំងពីសូរាចាប់តាំងពីញៀនគ្រឿងញៀនចាប់តាំងពីកិច្ឆាសំបីតប៉ែជូជូហ្នឹងទៅថ្នោតជូអីហ្នឹងក៏ចាត់ចូលនៅក្នុងសូរាហ្នឹងដែរឲ្យតែធ្វើឲ្យសវឹងណាញាតិញោមណាហ្នឹងហើយអញ្ចឹងទោសធ្ងន់ណាស់ញោមផឹកគ្រឿងសវឹងផ្លិចអីទាំងអស់ហៅថាទឹកបដូរនិស័យញាតិញោមស្គាល់ទឹកបដូរនិស័យទេដូចញោមខ្លះវិញកាលដែលគាត់មិនទាន់បានចូលស្រាក្នុងពោះមិនញោមអូយស្លូតណាស់ម៉ែវាកូនសម្លាញ់ហ្នឹងហើយនិយាយល្អផ្អែមណាស់ទៅកាន់ប្រពន្ធកាន់កូនមានអីនឹងឲ្យកូនហូបឲ្យឆ្អែតឆ្អែតនឹងប្រពន្ធហ្នឹងក៏និយាយពាក្យទៅកាន់ប្រពន្ធក៏ល្អហ្នឹងហើយសតម៉ែវាសតឯងអញ្ចឹងណាសតប្រពន្ធសម្លាញ់អីជាដើមអញ្ចឹងទៅអាហ្នឹងគឺអត់ទាន់ចូលស្រាក្នុងពោះដល់ពេលចូលសូរានឹងដាក់ក្នុងពោះទៅវាចូលមិនញាតិញោមវាទៅជាបដូរនិស័យបដូរនិស័យល្អទៅជាអាក្រក់អស់ទៅញាតិញោមជួបអញ្ចឹងឯងបងហ្នឹងហើយទៅជាអាក្រក់វិញទៅស្រាប់បានចាប់ដើមសារាចូលពោះក្តៅតិចតិចតិចចាប់ដើមក្រោតខឹងតិចតិចតិចលេងមែនតែនហ្មងបងស្វឹងមកវិញជេរឯងប្រពន្ធនឹងក៏ជេរជេរដល់មរាយទៀតនោះបងហើយមិនត្រឹមតែប៉ុណ្្នឹងទេវាយប្រពន្ធធ្វើបាបប្រពន្ធប្រើអំពើហិង្សាក្នុងគ្រួសារឲ្យប្រពន្ធនឹងឈឺក្បាលវិលមុខពេលខ្លះក៏ត្រូវប្តីវាយបែកក្បាលអីក៏មានដែរបងហ្នឹងដោយថាអីមកដោយសារសូរាហ្នឹងការមិនទាន់ផឹកល្អដល់ពេលផឹកទៅវាបដូរវិស័យពីល្អទៅអាក្រក់អស់នេះទៅកូនអញ្ចឹងដែរបងកូនអីហ្នឹងពេលដែលមិនទាន់បានផឹកល្អណាស់មួយកូនដល់ពេលផឹកហើយអត់ដឹងកូននឹងប្រពន្ធវាយឯងពេញមិនហ្នឹងកូននោះបាយមិនទាន់ចែកជើងចែកឆ្នាំងរត់គ្នាបងប្រផាត់ប្រភីងថាមកអំពីអីថាមកអំពីសូរានឹងឯងហ្នឹងសូរាហ្នឹងទោស6យ៉ាងណាបងណាសូរាហ្នឹងមានទោស6យ៉ាងសូរាហ្នឹងធ្វើឲ្យបាត់បង់ស្មារតីអស់សូរាហ្នឹងធ្វើឲ្យវិន័យទ្រព្យសម្បត្តិហើយសូរាហ្នឹងធ្វើឲ្យคล้ายទៅជាមនុស្សឈួតសូរាហ្នឹងធ្វើឲ្យបាត់បង់សតិសូរាហ្នឹងធ្វើឲ្យអស់ទ្រព្យសម្បត្តិហ្នឹងហើយសូរាហ្នឹងធ្វើឲ្យមានជំងឺច្រើនហើយសូរាហ្នឹងទោសគឺសេចក្តីប្រមាទទៀតបងតើសូរាចូលហើយលេងគិតអីទាំងអស់សូម្បីតែម្ដាយឪពុកឯងគេហ៊ានវាយដែរមែនទេញាតិញោមណាអូនេះគឺទោសសូរាកាលណាបើយើងរក្សាមិនផឹកសូរាបានកើតជាតិណាយើងមានបញ្ញាល្អនឹងឯងហើយមានសេចក្តីសុខមាននៅសមាធិការយល់ត្រូវហើយទីបំផុតនោះរមែងរួចចាក់ទុកដោយអំណាចការមិនបរិភោគសូរានឹងឯងណាញាតិញោមណាសូមអនុមោទនាមួយម៉ោងពេញណាញោមហ្នឹងហើយស្ដាប់កន្លែងហ្នឹងទៅឃើញថាញោមច្រាស់ថ្លាយបើអាត្មាភាពហ្នឹងចង់និយាយថាបានគឺមកវត្តហ្នឹងចឹងណាបងណានឹងបានរក្សាសិលហើយបានរក្សាសិលហើយបានធ្វើទានទៀតហ្នឹងហើយបានស្ដាប់ប្រសង់ទេសនាទៀតណាញោមណាបើអរគុណណាស់ប្រហែលប៉ុណ្ណឹងចោះអឺថ្ងៃនេះថ្ងៃខេដាច់ញោមញោមប្រកាសជាសบายចិត្តហើយស្ដាប់លកូនវត្តអូរអិលថ្ងៃនេះណាធัวសត្វតែល្អល្អណាញោមណាជីវិតប្រចាំថ្ងៃញោមញោមអញ្ចឹងបានញោមក៏ថាព្រះអង្គហើយស្ដាប់ព្រះអង្គស្រួលស្ដាប់ហើយ សំលេងក្នុងវិទ្យុនឹងឡើងក្រអួនក្រអៅគាត់ទៅសើណា ព្រោះមិនអីទេញោម អាត្មាមិនអឺអីទេ ព្រោះហ្នឹងមិនទៅថៃតែបង្អាប់ខឹង សរសើរទៅសบายចិត្ត ព្រោះមនុស្សយើងអញ្ចឹង សរសើរនឹងសบายចិត្តតិច តែបង្អាប់ខឹងដែរណា ព្រោះអរគុណណាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ តែបានស្ដាប់ពធទេសនាពេលនេះ។ អត់មានញាតិញោមណាខលមកអាត្មាមួយទេញោម ថ្ងៃហ្នឹងអីសិលផង មានអត់ញាតិញោម? មកមានសូមជើញមកសពប្រហែលនាទីទៀតហ្នឹង។ ថ្ងៃនេះអាត្មាមានអានឈ្មោះទេ ព្រោះហ្នឹងហើយ។ អរគុណណាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ នៅខាងភូមិទ្រះ ឃុំកុកកធិន ស្រុកថ្មពួក ខេត្តបន្ទាយមានជ័យ ដែលអាត្មាមន់ទៅទទួលតេយទាន មានកសម្ភារៈបរិខាផ្សេងផ្សេងប៉ុណ្ណា តាមយៈញោមរ៉េន បើញោមរ៉េន បើសូមញោមអនុមោទនាទៅ ហើយញោមញោមទាំងអស់គ្នាហ្នឹង បើអាត្មាមិនរៀបឈ្មោះអស់ទេ បើហើយអរគុណណាស់ញោម ខំប្រឹងរួងក ញោមខ្លះខំទៅទូលអង្គផង លីអង្គផង ដើម្បីបានតិចតួចដី។ ញាតិញោមខ្លះចូលបាន1គីឡូ2គីឡូ ញោមខ្លះចូល10គីឡូអញ្ចឹងទៅ ហ្នឹងហើយ យកមកដាក់មកកន្លែងហ្នឹង អាត្មាមន់ទៅហ្នឹង ព្រោះអរគុណណាស់អម្ចាស់ហើយហ្នឹង ព្រោះគាត់ទទួលបានល្អណាស់អម្ចាស់ ឃើញអម្ចាស់វត្តទ្រាសហ្នឹងមកទៅ ព្រោះមន់ទៅហ្នឹងហើយ។ ញាតិញោមចង់អាត្មាមន់ទៅទៀត សូមប្រាប់មក ព្រោះអាត្មានឹងនិមន្តទៅប៉ុណ្ណា អឺចង់មកមន់ទៅទទួលតេយទានមានកអីជាដើមណាញោម បើតាមភូមិតាមឃុំតាមស្រុកខេត្តក្រុងនានា ញោមអាចដើម្បីនឹងប្រាប់អាត្មាបាន ព្រោះអាត្មានឹងនិមន្តទៅទទួលណាញោមណា។ ព្រោះតិចក្តីចាងក្តី ញោមសំគ្នាថា ព្រោះដូចញោមអៀង ញោមអៀងដូចស្ងាត់តែ ព្រោះញោមអៀងក៏ទេមកម្សិលមិញ ព្រះអង្គចូលវិសុអត់បានចូលម្សិលមិញ ថ្ងៃនេះចូលវិសុហើយ អត់ឃើញញោមខលមកដែរ ខ្ញុំយំ ព្រោះឃើញខ្ញុំយំខលមក ខ្ញុំយំភាកច្រើនកូនចុចមកច្រឡំលេខ បាទ ហ្នឹងហើយ អរគុណ។ ហើយខ្ញុំអៀង ព្រោះថាជួបស្មាហ្នឹងអត់បានផ្សាយផ្ទាល់ គាត់ចង់អានឈ្មោះញាតិញោមខ្លះខ្លះ ព្រោះហើយអរគុណណាស់។ ហើយអ្នកម្ដាយទីងតតអីនៅខាងអឺនោះដឹងមិនអីទេ ព្រោះសុខសប្បាយណាគេ បាសិកាបាសិកាឆលហៀង ហើយញោមប្រុសញោមស្រីទាំងអស់គ្នា ជាពិសេសញោមញោមអាត្មាខាងគោកលមៀត ខាងអឺអីទៀតទេ ព្រោះនៅខាងស្រុកស្វាយជែកអីហ្នឹង គាត់ភាសឹកមកកាន់ពូវត្តទ្រាសច្រើន ព្រោះជាពិសេសនៅខាងគោកលមៀតហ្នឹង ជូនពរជូនជ័យញោមទាំងអស់គ្នា។ ញោមអាត្មាច្រើនណាស់ ព្រោះអាត្មាហ្នឹងមិនដឹងថាញោមគាត់ភាសឹកទៅនៅខាងណាខ្លះទេ ព្រោះគាត់នៅផ្ដាំផ្ញើណាញោមណា តាមប៉ុស្តិ៍វិទ្យុ ខ្លាចញោមកំពុងនៅស្នាក់នៅអី ញោមមានវិទ្យុស្ដាប់អីទៅ ឮថាលកូនវត្តអូរ៉ាល់ខេត្តបៃលិន សូមផ្ញើបុណ្យកុសលជូនបុណ្យកុសលដល់ញោមផង សូមញោមបាននៅសេចក្តីសុខ សូមញោមបានរួចចាក់ទុក្ខ។ ក៏អរគុណ ហើយអាត្មាភាពសូមចម្រើនពរញាតិញោមប៉ុណ្ណឹង ហើយតកតងអំពីរឿងជួយឧបត្ថម្ភនៅក្នុងកម្មវិធីនទីពុទ្ធសាសនាញាតិញោមណា។ ញោមញោមចង់ចូលកមកក្រុង100000 ក៏ហ្នឹងហើយ អរគុណណាស់ញោមដែលបានចូលរួមមួយអាត្មាថ្ងៃនេះ។ មានឈ្មោះញោមម្នាក់ ក៏គឺញោមមបាសក់ចក់ប្រាក់ ឧបាសិកាឈុំវលៈ បើបាសក់ចក់ប្រាក់ ឧបាសិកាឈុំវលៈ និងកូនចៅ នៅភូមិកៅជ័យ ស្រុកកណ្ដៀង ខេត្តពោធិ៍សាត់។ បើមកមុនទៅមុនហ្នឹង គាត់ថាអត់បានដឹង ហើយគាត់ឲ្យមន់ទៅទទួលក បើគាត់បានចូលបច្ច័យចំនួន100000រៀល បើជាជាចង្ហាន់ណា ប៉ុណ្ណាអញ្ចឹង ចង្ហាន់ប្រសង់មួយពេល50000 ញោមពីរពេល100000 ចឹងបានពីរពេលដែរ។ បើអរគុណញោមបាសក់ចក់ប្រាក់ ឧបាសិកាឈុំវលៈ ព្រមទាំងកូនចៅប្រុសស្រីទាំងអស់ នៅភូមិកែវជ័យ ស្រុកកណ្ដៀង ខេត្តពោធិ៍សាត់ ក៏ខាងកណ្ដៀង ចូលបច្ច័យ100000រៀល ហើយចង្ហាន់បានពីរពេលដែរញោមណា។ អរគុណច្រើនញោម។ ហើយមន់ទៅហ្នឹង គឺបានមន់ទៅភូមិសាភូមិពោ កន្លែងអ្នកម្ដាយលូញឡំ ក៏ តើបាននៅបានយូរមួយអ្នកម្ដាយផងបើតែរវល់កិច្ចការងារច្រើនផងក្នុងវត្តបើហើយណាមួយអត់ហ៊ានដើរចោលកូនចៅទេព្រោះនៅជាដែននេះប៉ុណ្ណាហើយថ្ងៃសិលថ្ងៃអីហ្នឹងអាត្មាអត់មានញោមណាប្រកេនអីបានមរៈមរៀលអីទេញោមណាប្រកេនអត់មានទេបើអត់ស្ងាត់ជ្រាបណាញោមណាវត្តផ្សេងផ្សេងនៅតាមខេត្តផ្សេងផ្សេងប្រហែលជាញាតិញោមពុទ្ធបរិស័ទហ្នឹងបានទៅវត្តទៅអីដែរមកទៅព្រោះអាត្មានេះសំបីតែញាតិញោមមិនថាអីទៅបីតែ1រៀល100រៀលហ្នឹងក៏មានញាតិញោមណាប្រកេនដែរបងអត់មានញោមមកវត្តទេស្ងាត់ទេបងខាងអាត្មាវត្តអូរអើខេត្តពលិនជីដែនបងគាត់យូរយូរទៅកំសត់ខ្លួនដែរញោមកំសត់នឹងឯងហើយលោកឪពុកអ្នកម្ដាយនៅទីជិតឆ្ងាយទាំងអស់តាមប៉ុស្តិ៍វិទ្យុនឹងឬការផ្សាយរបស់រកូនវត្តអូរអល់ហើយជួយផងណាញោមណាហ្នឹងហើយជួយជាងកជួយចេះចង្ហាន់ជួយបងប៉ុស្តិ៍វិទ្យុផ្សាយញោមហើយដូចខាងបាសិកាជាអូនណោះបើបាសិកាជាអូនបាសិកាបុណ្យផលនៅខាងភូមិអូមបលក្រុងសិទ្ធិផនខេមទីមានជ័យនោះគាត់បានចូលរៃគ្នាទិញតិចប្រចាំខែដែរបងហ្នឹងហើយអរគុណហើយញាតិញោមផ្សេងផ្សេងទៀតដែលចូលរួមអីសូមអញ្ជើញប៉ុណ្ណាមករៀបចំទទួលអំពីសំណាក់ញោមប្រុសស្រីទាំងអស់គ្នាហ្នឹងហើយពីព្រោះអាត្មាបើអត់ញាតិញោមពុទ្ធបរិស័ទទេមកក៏មិនដឹងបានអីផ្សាយពធដែរញោមจะមានតែពឹងលើញាតិញោមហើយបើនឹងឯងដែលចូលរួមប៉ុណ្ណាហើយអរគុណដល់ញោមឧបាសិកាមួននៅភូមិដំណាក់អំពិលស្រុកសំពៅមាសខេត្តពោធិ៍សាត់ក៏ញោមតាតាហននិងយាយយាយអៀចបានចូលបច្ច័យ20000រៀលក៏តាអឺតាមៀចយាយតាតចូលចៃ2000រៀលតាឡតនិងយាយយាយយាយពេជ្រចូល5000រៀលតាវុតនិងយាយធីចូល2000រៀលកូនរ៉ានិងភរិយាកូនវ៉ានិងភរិយាចូល2000រៀលបាសិកាមួននិងកូនចៅចូល10000រៀលបាសិកាសាមចូល3000រៀលយីមួនចូល20000រៀលក៏យាយប៊ីចូល60000រៀលញោមប៊ីចូលចូលរួម60000រៀលនិងកូនចៅញោមប៊ីប៉ុណ្ណាហើយបាសកយ៉ានបាសកយ៉ានចូល5000រៀលបាសិកាវិជ្ជវិរីវិវិជ្ជការអវិវិចិត្រចូល5000រៀលបាសិកាវ៉ាន់ចូល5000រៀលណាញោមស្រុកបច្ច័យរបស់តាមរយៈញោមមួននៅភូមិដំណាក់អំពិលស្រុកពមាសខេត្តពោធិ៍សាត់148,000រៀលអស់ហើយប៉ុណ្ណឹងទេញោមហ្នឹងឯងដែលញោមបានចូលរួមមួយអាត្មាហ្នឹងស្ងាត់ដែរញោមអើយបងអាត្មាហ្នឹងចង់បើកប៉ុស្តិ៍មួយទៀតប៉ុស្តិ៍បាត់ដបងហើយដល់ពេលស្ងាត់អញ្ចឹងនឹងមានអីបងប៉ុស្តិ៍គេញាតិញោមនឹងហើយខាងអរគុណណាវិសុខាងប្រទាមានជ័យអីឥឡូវបធូបថយបច្ច័យមកពីមុនយកច្រើនឥឡូវយកតិចក៏យកតិចជាងមុនក៏អរគុណណាស់ញោមវិសុទីមានជ័យយកទៅតាមប្រទេសយើងកំពុងតែលំបាកប៉ុណ្ណាហើយញោមវិសុពោធិ៍សាត់ក៏អញ្ចឹងដែរបងទួសិនទួញោមតិចសិនបងពោចម្រើនពោញោមអៀងចម្រើនពោ តែលឺអាក់អាក់បងលឺ អូ អាក់អាក់ អូប៉ប៉ប៉ ហើយទៅអាក់យូរ អូប៉ប្រហែលជាវាអត់អ៊ីនធឺណិត អត់តែខ្ញុំចំណាអ្នកប្រទៀនព្រះអង្គ20000ព្រះអង្គ ប៉អរគុណច្រើនញោមអៀងប៉ តាមជាមួយទេព្រះអង្គក៏ ប៉ប៉ប៉ ណែមេពោតអើយគឺអត់បើថាចូលជួយអង្គឲ្យកូនយកទេមកមេពោតអើយខ្ញុំមិនមានប្រពន្ធណាទេញាតិគឺទាំងអស់សុខទុក្ខយ៉ាងណាទេបែកគ្នាយូរហើយ ប៉ប៉ប៉ តាមពីហើយមកបែកគ្នាយូរហើយបានជួបមុខគ្នាទៀត ប៉ប៉ ពោតតែវ៉ាមកខ្ញុំខ្ញុំផាត់លេខណា ប៉ចឹងអស់ម៉ោងហើយញោមណាសល់ម៉ោងសល់តែមន្ទីរទេអស់ហើយប៉ ណា ប៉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 ចម្រើនប៉ញោមអៀងចម្រើនប៉ លាព្រះអង្គចាំមើលខ្ញុំក្ណាប់ប្រមូល បបបបបសធុអរគុណញោមអៀងនៅភូមិថ្មីភូមិកណ្ដាលឃុំសំរោងស្រុកអូជ្រៅខេត្តទីមានជ័យញោមខាងអូជ្រៅបខាងអូជ្រៅយើងនឹងភាសឹកដែរច្រើនអរគុណហើយអរគុណជូនបងកុសលដល់ញោមបាសិកាហុលហោនៅពងកំពង់រាបផងគុំរងស្រុកជ្រៅកម្មទីមានជ័យផងញោមយ៉ាបផងញាតិញោមទាំងអស់គ្នាផងអនុមោទនាបុណ្យណាបងមុនបញ្ចប់សូមប្រគេនបុណ្យកុសលចំពោះគណៈកញ្ចាស់គ្រប់ព្រះអង្គហើយចែកជូនបុណ្យកុសលដល់ញោមប្រុសញោមស្រីទាំងអស់គ្នាសូមបានសុខបានចម្រើនជូនបុណ្យកុសលដល់អ្នកម្ដាយលុញឡំផងនៅហើយនឹងញោមប្រុសពលកំសន់ផងបងញោមទាំងពីរជាញោមបឋអាត្មាដែលគាត់ជួយអាត្មានឹងច្រើនបងហើយសូមជូនពរញោមពលកំសន់សូមបានជាបងហើយជូនបងសដល់ម៉ែគួនម៉ែត្រាបកើតនិងយាមភឿនយាយវត្តអូរអើមរាប្រសងរងៃសូមញោមរួចចាក់ទុកផងដែរនៅក្នុងឱកាសនេះអាត្មាភាពផែរិទ្ធីព្រះគ្រូចរិកាវត្តអូរអើខេត្តបៃលិនសូមនមស្ការលាចម្រើនពរលាជួបខ្ញុំគណៈអាត្មាភាពថ្ងៃស្អែកជាបន្តទៀតតាមពេលវេលាមកដែរសូមអនុមោទនាកូនមេឪពុកឪពុកម្ដាយមានតែចាស់ទៅនឹងនៅចិញ្ចឹមកូនរហូតមិនបានឡើយត្រូវកូនរកវិជាជួយខ្លួនឯងបើកូនបានសុខឪពុកម្ដាយក៏សប្បាយចិត្តពុកនិងម៉ែតែប៉ុណ្ណេះចេះតែចាស់ប្រកបណាស់ច្បាស់ជាព្រាត់ខាត់មិនបានកូនត្រូវខំនាំវិជាមកដាក់ប្រានទៅកូនបានទីពំនឹងពឹងអាស្រ័យមនុស្សអត់វិជាដូចនាវាអត់ចង្កូតកូនមេឪពុកពេលវេលាមិនធ្លាប់នៅស្ងៀមឡើយកូនក៏ដូចគ្នាកុំបញ្ឈប់ការព្យាយាមអីសោះព្រោះបើកូនឈប់ព្យាយាមពេលណាជីវិតកូនក៏ដូចជាស្លាប់នៅពេលនោះដែរប្រៀបដូចជានាឡិកាដែលអស់ថ្មវារមែងងាប់នឹងគឺឈប់ដើរអញ្ចឹងឯងសូមកូនឪកុំស្លាប់ទាំងរស់ឲ្យសោះព្យាយាមនាំឲ្យឆ្លងរួចពីអន្លង់ទុក